បងថ្ងៃនេះចេញទៅធ្វើការមកបងថ្ងៃនេះចេញមក early ក៏មកមួយបងមួយបងលីមមួយអីហ្នឹងយើងចៃដន្យថ្ងៃហ្នឹងគាត់មកសា seafood market ហ្នឹងក៏មកនៅតំងជួរបាទគេបើកនៅតំងជួរនេះចែកស្រោមដៃបាទហើយគេបើកថ្ងៃពហុថ្ងៃពហុណា every Saturday ម៉ោង1អូម៉ោង2ដល់ម៉ោង6អូម៉ោង2ដល់ម៉ោង6កន្លះព្រឹកបាទហើយគេបើកថ្ងៃសៅរ៍ទេបាទ Sir, yes sir. ហ្នឹងហើយមកដល់តំងជួរទៅហើយ store គេមាន4 5ប៉ុន្តែថ្ងៃនេះវាបើកតែ2 store ហើយតែ2 store បើកឥឡូវនេះចូលមកហើយបាទសិតតែគេមកតំងជួរចូលទៅហើយនេះបាទបាទហើយនេះកន្លែងគិតលុយចូលទៅនេះកន្លែងគិតលុយហើយ cash only បងប្អូនបាទយកលុយសុទ្ធយកលុយសុទ្ធ Morning, good morning. បាទនេះនេះThai lobster បកងបាទណា25វា1 pound The live អា ones? ខ្លួនវាកតុយខ្លួនវាបាទហើយនេះជើងក្តាមបាទជើងក្តាម19ឡា99ជើងក្តាម ក្តាម មានអីខ្ញុំយកខ្លះដែរណាហ្នឹងហើយនេះក្តាមក្តាមថ្មនេះ rock crab នេះ1 pound នេះប៉ុន្មានឡាមិញ3ឡាជាងហ្នឹងបាទ បាទនេះជើងក្តាម នេះបាទយកហើយអាការមើងលឹមបាទចាត់ការហើយ ខ្ញុំបាន4 នេះខ្ញុំបានប៉ុណ្ណេះដែរក្តាមហើយបើមានត្រីមានលក់ត្រីលក់អីដែរបងប្អូននេះត្រីហើយវាស្រស់ស្រស់អានេះវាស្រស់ស្រស់ហ៎យ៉ាមានពគាមានអីមានក្បាលត្រីមានក្បាលអីច្រើនណាស់បាទពគាណាពគាណាមានពគាជាវាមានពីរបីធឺមានអារឿងធំបន្តិចតំណងដែរបាទហើយនេះត្រីត្រីច្រើនបាទខ្ញុំអត់សូវស្គាល់ទេត្រី យេហើយមានមឹកនេះមឹកបាទអូយមឹកស្រស់ស្រស់ល្អហើយធំធំទៀតបាទមឹកនេះដូចជា2ដុល្លារជាងបាទមឹកដូចជាអានេះ salmon បាទ salmon យ៉ា Salmon. Salmon ដល់5ដុល្លារជាងទេបាទហើយត្រីក្រហមត្រីអីបាទហើយនេះត្រីនេះមឹកដែរនេះបាទនេះ scallop ហើយខាងនេះនេះអូបាទត្រីត្រីចាក់ត្រីតប៉ែតប៉ែតណា ហើយនេះពោះត្រី salmon បាទអូស្រស់ស្រស់ល្អបងប្អូនបាទហើយដូចជាថោកដែរមិញដូចជា2ដុល្លារមិនដឹងបាទហើយនេះត្រីអីទៀតទេបាទបាទនៅហ្នឹងវាស្រស់នៅសាន់ពេត្រូយ៉ាងហ្នឹងបងប្អូនបាទយ៉ាហើយនេះអឺអឺ អញ្ចឹងហើយបាទអូនេះ oyster វាយចូលចិត្តអាទូទូ មិញហ្នឹង ល្អ oyster បាទ oyster ទូចទូចល្អបាទហើយនេះក៏ទុយទុយដែរតគៀបបាទតគៀបស្អីហ្នឹងបាទហើយនេះអា scallop 1 pound 20ដុល្លារនេះអានេះបាទអានេះ23ដុល្លារបងប្អូនបាទគៀនធំធំល្អបាទ23ដុល្លារក៏យកអស់ហើយបាទលឿនហើយនេះឡៃគិតលុយបងប្អូនគិតលុយហើយទៅពេលយើងមកតម្រងចូលឡៃគិតលុយហើយយើងដើរចូលមិញហ្នឹងនេះបាទនេះគាត់យកបងគាត់យកគៀធំធំល្អហើយគិតលុយបាទ cash only យកលុយសុទ្ធបាទ បាទហើយគិតលុយ យ៉ាឥឡូវតម្រង់ជួរហើយដាក់កេះស្នោទៅណាយ៉ានេះមក store មួយទៀតបាទ store មួយទៀតនៅជាប់ចិត្តហ្នឹងខាងមួយទៀតជាប់ចិត្តហ្នឹងនេះ salmon ណា salmon នេះដូចជា3ដុល្លារជាងឯងបាទអានេះកកអានេះកកបាទនេះមើលតអានេះ3ដុល្លារជាងបាទហើយមួយហ្នឹងប្រហែលជាអត់ដល់100ទេបាទ salmon អត់ដល់100 tuna មែនទេ tuna បងប្អូនបាទ tuna អានេះបកាដូចបកងទឹកសាបយើងអញ្ចឹងបាទ899យ៉ាមកដាក់ស្ងោរជ្រក់ត្រូវបាទនេះខ្ញុំយកខ្លះឥឡូវលឹមគាត់យកខ្លះដែរបាទទុកស្ងោរជ្រក់នេះស្រស់ស្រស់ល្អបាទ ខ្មែរអញ្ចឹងក៏ខ្មែរណាធំធំល្អ ហ្នឹងហើយថ្ងៃនេះមកថ្ងៃនេះវាបើកតែ2 store តែ2ហាងហ្នឹងហើយយើងចូលមកអស់ហើយបាទបើកមកហើយថ្ងៃនេះភ្លៀងរិចរិចទៀត នេះហូបមកធំនេះធំនេះ ហ្នឹងហើយ បាទសម្បាច់រួននេះបកងណាបាទកងដាក់តកច្រើនដែរបកងពេលនេះដាក់តកកប់វាហើយនេះជើងក្តាមមឹកនេះមឹកនេះបាទហើយក្តាមបាទក្តាម4ក្តាមរស់រស់បាទយេប៉ុណ្ណឹងទៅឃ្លា2នាក់បាទ OK ហ្នឹងហើយបានទៅទេហ่ะ។